បាទទៀតហើយបងប្អូនមានរឿងដែលត្រូវតាមដានទៀតហើយកាលពីបិសម្បត្តិជួបរឿងដាវីតលោកគ្រូឡាវសំណាងបានវិភាគថាបិសម្បត្តិបានត្រឹមតែ 35% តែប៉ុណ្ណោះរីឯរឿងដាវីតបាន 65% ប៉ុន្តែជាលទ្ធផលការប្រកួតគឺខុសទាំងស្រុងបងប្អូនណាគឺបិសម្បត្តិផ្ដួលរឿងដាវីតត្រឹមតែដើមទឹកទឹកទី1តែប៉ុណ្ណោះហ្នឹងហើយឥឡូវចាប់ផ្ដើមទៀតហើយមានរឿងត្រូវតាមដានទៀតហើយលោកគ្រូឡាវសំណាងបានគោះកងឲ្យបិសម្បត្តិជួបជាមួយសុកធីទៀតហើយព្រោះលោកគ្រូមិនអស់ចិត្តរឿងរិនដេវីតនិងបិសម្បត្តិហ្នឹងហើយពុកម៉ែបងប្អូនបន្ទាប់ពីរិនដេវីតចាញ់គឺលោកអុកញ៉ាស្រីចន្ទថនក៏កត់មិនអស់ចិត្តដែរគឺប្រកាសចង់សួរបងប្អូនថាតើតើអ្នកណាដែលស័ក្តិសមជាមួយនឹងបិសម្បត្តិហើយមានបងប្អូនខមមិនជាច្រើនគឺសុកធីសម្រាប់តែខ្ញុំក៏ខមមិនថាសុកធីដែរបើសិនណាជាបិសម្បត្តិជួបជាមួយសុកធីមែនណាបងប្អូនភាគរួយគឺសុកធីបានតែ45ទេសម្រាប់ខ្ញុំបងប្អូនណារីឯបិសម្បត្តិ 55% ព្រោះថាពីរនាក់ហ្នឹងល្អមួយយ៉ាងម្នាក់សម្រាប់បិសម្បត្តិស្វិតធុនតាន់កំដាប់ដៃធ្ងន់ច្បាស់រីឯសុកធីល្អខាងចំហខាងធាក់កាត់ខាងប៉ែងជើងផ្ដួលហើយអាវុធសុកធីក៏មិនលឿនប្រហែលដែរវ័យឆក់1-1ទេប្រភេទកីឡាករក្បាច់វ័យឆក់1-1ហើយអាវុធក៏វាអត់ធ្ងន់ណាស់ណាដែរបងប្អូនប៉ុន្តែបើនិយាយប្រៀបធៀបជាមួយបិចសម្បត្តិបើនិយាយរឿងកំដាប់ដៃគឺបិចសម្បត្តិតែមលឿនតិចហើយបងប្អូនតែបើនិយាយពីរឿងអំបោះឆៅឬក៏កង MMA ទៀតគឺបិចសម្បត្តិមានតែមច្រើនជាងខ្លាំងហើយខ្ញុំជឿថារវាងកីឡាករសុកធីនិងកីឡាពេជ្រសម្បត្តិនិងកីឡាករពេជ្រសម្បត្តិបើសិនតែជួបគ្នាចប់ទឹកបងប្អូនគឺអាចចប់ទឹកអត់មានអ្នកណាស្លាប់ទេប៉ុន្តែភាគរយឈ្នះគឺពេជ្រសម្បត្តិភាគរយឈ្នះច្រើនជាងតែបើរឿងស្លាប់វាភាគរយស្លាប់ក៏មានតិចបងប្អូនណាបើសិនតែជាតិចតែបើស្លាប់គឺមានតែសុកធីទេអ្នកស្លាប់បើពេជ្រសម្បត្តិគឺមិនអាចស្លាប់ទេព្រោះអាវុធរបស់សុកធីការទាត់ការម៉ាត់ប្រើកែងជង្គង់ជាដើមគឺมันអាចផ្ដួលសុកធីឲ្យស្លាប់มันអាចផ្ដួលពេជ្រសម្បត្តិឲ្យស្លាប់ទេបងប្អូនសំទោសតែបើភាគរយដែលពេជ្រសម្បត្តិផ្ដួលឲ្យសុកធីស្លាប់ក៏មានតិចដូចគ្នាព្រោះកីឡាករទាំងពីរនេះគឺរឹងដូចគ្នាបងប្អូនប៉ុន្តែមួយរឹងតាន់ស្វិតហើយឬមួយទៀតរឹងខាងចំហហើយល្អដូចសុកធីអីល្អខាងចាប់ជើងប៉ែងផ្ដួលអីចឹងណាតែបើសម្រាប់ពេជ្រសម្បត្តិល្អអាវុធធ្ងន់ហើយអារឿងការចេញអីចឹងណាសុកធីចេញតែមួយមួយទេបងប្អូនมันជាលឿនទេប៉ុន្តែពេជ្រសម្បត្តិរបស់យើងសុកធីទប់បានទប់មិនបានក៏ពិបាកទប់ដែរបងប្អូនព្រោះពេជ្រសម្បត្តិបងប្អូននឹងស្រាប់អីពេជ្រសម្បត្តិប្រកួតដល់ណាក៏ក្រោកដែរគឺបុកវាយតែម្ដងបើសុកធីថយវាយគឺប្រហែលជាតំរួចទេតែបើឈរដូចជាមួយពេជ្រសម្បត្តិក៏តរួចហ្នឹងហើយសូមអរគុណច្រើនមានតែប៉ុណ្្នឹងទេបងប្អូន